បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទព័ត៌មានបាទស្ដីអំពីស្ថានភាពបាទស្ត្រីម្នាក់បានសម្រាលបាទកូននៅលើយន្តហោះនោះបាទមកជម្រាបជូនដែលមានចំណងជើងថាស្ត្រីម្នាក់ជាពោះកើតកូនឡើងយន្តហោះទីរក់ម្នាក់កើតនោះទទួលកាដូបានជាយន្តហោះឥតគិតថ្លៃពេញមួយជីវិតតែម្ដងបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយដោយក្រុមខុនអាកាសចររថយន្តហោះ Jet Airway បានផ្ដល់កាដូពិសេសមួយនៅពេលកំពុងធ្វើដំណើរនៅលើអាកាសដោយស្ត្រីម្នាក់បានសម្រាលកូននៅលើយន្តហោះចំពោះទារកម្នាក់ដែលបានកើតនៅលើយន្តហោះJetstar Airways នេះបានប្រាប់ឲ្យដឹងថាទារកម្នាក់នេះនឹងត្រូវបានអនុញ្ញាតឲ្យជិះយន្តហោះដោយឥតគិតថ្លៃក្នុងរយៈពេលពេញមួយជីវិតតែម្ដងរបស់ក្រុមហ៊ុនអាកាសចរនៃយន្តហោះ Jet Airways មួយនេះផងដែរម្ដាយរបស់ទារកនេះជនជាតិហ្វីលីពីនតែពុំត្រូវបញ្ចេញឈ្មោះនៅឡើយដោយនាងមិនដឹងមិននឹកស្មានថាកូនរបស់នាងត្រូវបានសម្រាលមុនថ្ងៃកំណត់នោះទេគណៈដែលយន្តហោះកំពុងតែហោះហើរនៅលើអាកាសកម្ពស់3500ហ្វីតទារកម្នាក់នេះបានកើតនៅថ្ងៃអាទិត្យមុននេះកាលពីពេលថ្មីថ្មីនេះក្នុងយន្តហោះដែលមានផ្ទុកអ្នកដំណើរចំនួន162នាក់ដោយធ្វើដំណើរចេញពី Study Arabi ឆ្ពោះទៅកាន់ប្រទេសឥណ្ឌាប៉ុន្តែដោយស្ថិតក្នុងស្ថានភាពបែបនេះយន្តហោះនេះត្រូវបានបញ្ជាឲ្យបែរទិសទៅទីក្រុងបំបីវិញដើម្បីបញ្ជូនក្មេងនិងម្ដាយទៅកាន់មន្ទីរពេទ្យផងនោះនៅក្នុងការសម្រាលទារកនេះត្រូវបានបុគ្គលិកអាកាសយានិកនិងកលានរូបវិជ្ជារួមទាំងអ្នករួមធ្វើដំណើរក្នុងយន្តហោះទាំងអស់ជួយគ្នាសម្រាលទារកដែលមានសំណាងខាងលើនេះគូបញ្ជាក់បងដែរថាក្រុមហ៊ុនអាកាសចរអន្តរជាតិ Jetstar Airways នឹងត្រូវបានគេពេញនិយមជិះយ៉ាងខ្លាំងនៅក្នុងប្រទេសឥណ្ឌាដោយហោះហើរទៅកាន់គោលដៅចំនួន65នៅទូទាំងពិភពលោកបាទបងស្រីម្នាក់បាទគាត់បានបាទសម្រាលកូននៅក្នុងលើយន្តហោះបាទដោយសារតែបាទកូនរបស់គាត់បាទសម្រាលមុនថ្ងៃទើបគាត់បានសម្រាលលើយន្តហោះតែម្ដងបាទហើយឥឡូវកូនដែលបានសម្រាលនោះត្រូវបានក្រុមហ៊ុនអាកាសចរ Jet Airways បានឲ្យជិះយន្តហោះបាទពេញមួយជីវិតបាទដោយហ្វ្រីតែម្ដងបាទមានសំណាងតែម្ដងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា